កំពុងសម្រាប់យុទ្ធសាស្ត្រមានតែប៉ុណ្្នឹងសោះនេះមិនអាចទេនេះសម្រាប់យុទ្ធសាស្ត្រហើយត្រូវហើយហើយនេះចាញ់លឿនពេកហើយមួយក្បាច់ក៏ទប់ទល់មិនឈ្នះផងក្រែងកិននៅកម្រិនជាមួយនឹងធានជិនហ្វុងតាតែមួយក្បាច់គឺចាញ់ហើយសមត្ថភាពគួរឲ្យខ្លាចនេះនៅក្នុងដំណាក់អមតៈគឺគួរឲ្យស្ដាយណែកូនសើឯងនេះគឺមិនត្រឹមតែសមត្ថភាពល្អថែមទាំងគិតគូរដល់ដំណាក់អមតៈទៀតឯងមានសំណាងទទួលសិលល្អយ៉ាងនេះមិនគួរស្ដាយក្រោយទេយើងចូលទៅដំណាក់អមតៈគឺជាសំណាង10ជារបស់គេពេលខ្ញុំឡើងធ្វើជាស្ដេចហើយនឹងទទួលគេធ្វើជាមេដឹកនាំក្រោមខ្ញុំក្រោមមនុស្សម្នាក់លើមនុស្សរាប់ម៉ឺននាក់ទោះបីជាពេលនេះគេកំពុងតែសម្រេចសិលប៉ុន្តែគេជាអ្នកជួយរៀបចំឲ្យខ្ញុំវឹកហាត់បានល្អក្បាច់គុណដើរពូកែគ្រាន់តែគេប្រហែលតែបន្តិចប៉ុណ្ណោះអ្នកប្រុសបើគេមិនលាក់យុទ្ធសាស្ត្រទេខ្ញុំច្បាស់ជាមិនចាញ់ទេចាញ់ក៏ចាញ់ហើយយ៉ាងម៉េចមិនចង់ចាញ់ហ៎ខ្ញុំអាចចាញ់ប៉ុន្តែសង្គ្រាមនៅមិនទាន់ចប់នៅឡើយទេនៅត្រឹមត្រូវមួយក៏គ្មានយកស្អីមកតតាំងទៅមើលក្នុងដៃខ្ញុំទៅនេះគឺជាដៃទឹកនៅក្នុងដំណាក់ធានឈិនដំណាក់នេះមានទេដៃទឹកពិតជាគ្មានមែនតែពឹងលើដៃកញ្ចាស់មួយក៏អាចធ្វើឲ្យលោកចាញ់បានដែរទោះបីខ្ញុំទើបតែសម្រេចយុទ្ធសាស្ត្រប៉ុន្តែក៏នៅចង់ចាំការជាតិជាស្ដេចហេតុអីបានមិនហ៊ានធ្វើសង្គ្រាមជាមួយពួកលោកដំណាក់អមតៈបច្ចុប្បន្ននេះគឺជាដំណាក់គ្មានបានការកុំថាឡាយដើរទឹកវត្ថុចម្បាំងមួយត្រឹមត្រូវក៏គ្មានដែរមើលទៅដំណាក់ធំមិនមែនដំណាក់ធំទាំង5នៅក្នុងបកស៊ីងហឺគឺជ្រើសរើសដំណាក់គ្មានប្រយោជន៍នេះហើយមិនដឹងថាគូក្បាលមានបញ្ហាឬអត់ទេខ្ញុំថាចំណុចមួយនេះឬក៏ពេញចិត្តនឹងសិស្សច្បងយាកខុងទៅហើយទៅដឹងអ្នកចេះយុទ្ធសិលមើលទៅសមត្ថភាពពីកំណើតហើយមួយទៀតគឺមើលលើជើងទោះបីសមត្ថភាពខ្ពស់បើគ្មានបង្អែកធំទេក៏ពិបាកដែរចៅឯងស្ដាប់មើលទៅគ្រូឯងជាមនុស្សបរាជ័យម្នាក់ដំណាក់នេះផ្ដល់អ្វីឲ្យឯងមិនបានទេបើនៅបន្តទៀតមានតែកប់សមត្ថភាពឯងហើយហើយភ្លេចមិនបានត្រៀមអាវុធសោះនេះកូនសិស្សទទួលដែរនេះលោកគ្រូច្រឡំតែដឹងនេះស្អីគេទៅហើយមើលច្រឡំតែដឹងនេះជើងមាត់មួយខាងក៏ជាដៅរបស់គេលៀនយ៉ាវគ្រូរបស់នាងសំបីតាអាវុធក៏មិនឲ្យនាងដែរឲ្យមកជើងមាន់នេះគឺបញ្ជូននាងមករត់ស្លាប់ច្បាស់ណាស់ប៉ុន្តែជើងមាន់នេះវែងដែរតើមិនដឹងថាមាន់អីមានជើងវែងយ៉ាងនេះទេណោះមើលទៅគ្រូឯងផ្ដេសផ្ដាស់ហើយជើងមាន់មិននឹងអាចធ្វើជាអាវុធបានទៅរបស់ខ្ញុំមិនមែនជើងមាន់ទេនេះខ្ញុំប្រើសារហងពវវាឲ្យខ្លាយទៅជាដាវទេសម្ដីឯងធំមែនមានសមត្ថភាពឯណាទៅចិញ្ចឹមសត្វហងនោះអ្នកណាថាអាចចិញ្ចឹមវាបាននោះសំបីតែស្ដេចក៏តតមើលពីចម្ងាយដែរឬមួយក៏លោកអាចចាប់វាបានទៅលោកគ្រូពឹងមិនបានសោះហើយយកឆ្អឹងមាន់ឲ្យខ្ញុំសម្រាប់យុទ្ធសាស្ត្រគឺបានហើយឥឡូវនៅយកជើងមាន់ឲ្យខ្ញុំធ្វើជាអាវុធទៀតសំណាងខ្ញុំធ្លាប់ជាព្រះអិនរបស់អ្វីក៏អាចធ្វើជាអាវុធបានមិនអញ្ចឹងប្រកាសជាត្រូវងាប់ហើយបានហើយអ្នកណាឲ្យលោកជាគ្រូខ្ញុំទៅទុកមុខឲ្យលោកចោះលោកគ្រូថាមិនខុសនោះទេទោះបីជាឆ្អឹងមាន់ក៏ខ្ញុំវាយឈ្នះដែរយ៉ាឯងមើលគ្រូគ្មានបានការឯងទៅគ្មានសមត្ថភាពបានតែមាត់ស្ដាប់ម៉ែទៅឆាប់ចុះមកភ្លាមម៉ែខ្ញុំការពារដំណាក់អមតៈទុកចិត្តចុះពេលដែលខ្ញុំយកដំណាក់អមតៈបានហើយសិស្សប្អូននឹងនៅដំណាក់អមតៈនេះតែមែនដែរទេគឺជាដំណាក់ទី2នៃដំណាក់ធានឈិនមានតែអរគុណអ្នកប្រុសហើយឲ្យនាងបានឃើញមហិទ្ធិឫទ្ធិដាវទេពធានឈិនហ្វុងនេះយ៉ាងម៉េចនឹងឈិនឆាងឆឹងមិនជាគូប្រកួតរបស់គេមិនអាចទេដៃទឹកជើងមាន់នេះធ្វើឲ្យសមត្ថភាពខ្ញុំខ្លាំងជាង100ដងរបស់មានតម្លៃក៏មិនដឹងថាលោកគ្រូយកមកពីណាមកហើយមើលទៅមនុស្សឈួតក៏មានសំណាងដែរនាងគិតថាខ្លួនឯងមានសមត្ថភាពទប់ទល់ជាមួយនឹងយើងមួយក្បាច់មែនទេមិនអញ្ចឹងនោះនាងពឹងលើឆ្អឹងនាគរាជដែលយើងឲ្យនាងទើបបានជានាងខ្លាំងបានប៉ុណ្ណេះនោះស្អីគេទៅក៏ពុតលិនយ៉ាវប្រើប្រាស់ឆ្អឹងដំណាក់ទេវតាដែលគេឲ្យសោះមិនចម្លែកទេដែលខ្លាំងបកែសាច់ច្បងដាក់បីតែស្រីម្នាក់នេះអ្វីក៏អាចធ្វើបានដែរមិនចម្លែកទេដែលលិនយ៉ាវសម្រាប់យុទ្ធសិលក្នុងរយៈពេលដ៏ខ្លីការពុតគឺជំនួយពីក្មួយឆាងឈីលិនយ៉ាវស្ដាប់បានដែរទេសំណាក់អមតៈគ្មានអ្វីទាំងអស់សំបីតែវត្ថុសម្រាប់យុទ្ធសិលក៏សិស្សច្បងខ្ញុំឲ្យដែរចុះចាញ់ទៅនាងមិនមែនជាដៃគូខ្ញុំទេចាស់ចាញ់ហ៎
វចនានុក្រមលិនយាយាខ្ញុំគ្មានពាក្យថាចោះចាញ់នោះទេ ការសម្រេចយុទ្ធសាស្ត្ររបស់នាងក៏ជាឆ្អឹងនាគរាជដែលខ្ញុំឲ្យចំណែកខ្ញុំវិញក៏សម្រេចដោយឆ្អឹងនាគរាជធំនាងនៅក្រោមខ្ញុំតាំងពីកំណើតតើយកស្អីមកវាយជាមួយខ្ញុំទៅ យ៉ាយ៉ាឃើញដែរទេសុបបីតែសម្រាប់ចិត្តសិលក៏ត្រូវពឹងគេដែរឯចោលដំណាក់អមតានោះបានស្អីទៅលើកនេះនាងចាញ់ច្បាស់ណាស់ចិត្តសិលសិស្សច្បងឆាងឈិញនៅក្នុងកម្រិតចេញតានហើយបន្ទោះបីជាក្នុងលំដាប់តែមួយនាងក៏មិនមែនជាដៃគូប្រកួតរបស់គាត់ដែរ ឆ្អឹងដែលម៉ែខ្ញុំឲ្យខ្ញុំគឺលោកជាអ្នកឲ្យ មិនខុសទេបើមិនបានឆ្អឹងខ្ញុំឲ្យនាងខ្លាចតែមួយជីវិតរបស់នាងសម្រេចមិនបានយុទ្ធសាស្ត្រស្អែកទាំងអស់ សំណាងល្អពេលនោះមិនបានប្រើប្រាស់ឆ្អឹងដែលម៉ែយកឲ្យខ្ញុំមិនអញ្ចឹងតែត្រូវសង្កត់ដោយសារគេអស់មួយជីវិតយ៉ាងណាក៏យើងប្រើត្រឹមឆ្អឹងមន់ក៏ត្រូវគេសង្កត់មិនបានម្យ៉ាងទៀតអាវុធនៅដៃខ្ញុំនេះប្រើប្រាស់កម្លាំងទាំងអស់ប្រកបជាឈ្នះ អាវុធនៅក្នុងដៃកុសលរបស់ខ្ញុំគឺខ្ញុំជាអ្នកឲ្យនោះគឺជាឆ្អឹងសត្វហង្សគឺជារបស់មានតម្លៃបំផុតក្នុងពិភពគុណខ្លាំងជាងឆ្អឹងនាគរាជទៅទៀតកូនសិស្សលើកនេះសម្រេចហើយ សត្វហង្សហើយលោកកុំប្រាប់ថាសត្វមន់ថ្ងៃមុននោះគឺជាសត្វហង្សឲ្យសោះណា លោកគ្រូជាខុសគឺក្រៅអំពីអួតហើយគឺនៅចេះធ្វើស្អីទៀតទៅនៅបោកប្រាស់កូនសិស្សទៀតយ៉ាងម៉េចហ្នឹងពេលផ្ដាស់ពីហើយ មែនហើយលោកចេះតែនិយាយសម្ដីធំលួងលោមបោកប្រាស់កូនស្រីខ្ញុំនៅចេះស្អីទៀត លោកគ្រូឆាប់ទៅសត្វហង្សណាងាយស្រួលចាប់យ៉ាងហ្នឹងចាប់វាបានតតែជាសមត្ថភាពខ្ញុំ បងអូនយ៉ាវយ៉ាវឥឡូវនេះបដូរចិត្តមកសំណាក់របស់ខ្ញុំនឹងឲ្យដាវប្រចាំខ្លួនទៅនាងមួយលាយ៉ាវយ៉ាវស្ដាប់បានដែរទេសិស្សច្បងខ្ញុំមិនត្រឹមតែមិនគុំគួនទេថែមទាំងឲ្យដាវផ្ទាល់ខ្លួនមួយទៀតផងក្រែងនាងក្អេងក្អាងណាស់តាបន្តិចទៀតច្បាស់ជាលុតជង្គង់សុំចូលជាមួយនឹងបាក់ជើ នៅមានជាខុងទៀតអុយដល់ពេលនោះឲ្យគេសម្អាតប្រគុណឲ្យយើងទៀតផង លៀនយ៉ាវឆាប់ចោះចាញ់ទៅ ធ្វើសង្គ្រាមគឺធ្វើនិយាយច្រើនស្អី ក៏បានឲ្យដឹងពីភាពខុសគ្នារវាងពួកយើងតែពីរនាក់ហើយអីក៏នាងមិនត្រូវខ្ញុំសង្កត់បាន ពិតជាយល់ថាខ្ញុំប្រាឆ្អឹងនេះក្រៀកលោកឯងទេដែរទេមានសមត្ថភាពតែប៉ុណ្ណឹងទេកម្រិតចិនតានសមត្ថភាពប៉ុណ្ណឹងទេនេះគឺជាស្ដេចដែលពួកលោកបាននិយាយពេញមាត់តើចាំបានទេ កូនសិស្សល្អកូនសិស្សធ្វើបានល្អនេះមានរឿងអីពេលសិស្សច្បងសម្ដែងយុទ្ធសិលហែងធ្វើឲ្យមេក៏ក្រើកហើយតើសមោសត្វហង្សនោះមិនក៏នៅខាងលៀនយ៉ាវយ៉ាវទៅវិញណោះ ប្រើត្រឹមតែមួយក្បាច់ក៏អាចចោះចាញ់បាននេះមិននឹងអាចទេ ឬមួយនាងគឺជាអ្នកខ្លាំង នាងមិនអាចទេនាងទើបទៅវឹកហាត់សោះនាងមិននឹងអាចជាដៃគូប្រកួតជាមួយនឹងសិស្សច្បងទៅក្រែងសិស្សច្បងចូលកម្រិតដែលគ្មានគូសត្រូវហើយតាមិនក៏ចាញ់អញ្ចឹង មិនក៏ចាញ់ចឹង អត់ទេនេះប្រកាសជាមកពីសិស្សច្បងរបស់យើងគាត់មិនប្រើកម្លាំងអស់ចំពេលដែលសិស្សច្បងរបស់យើងគាត់មានចិត្តទន់ប្រើកម្លាំងមិនអស់ទើបធ្វើឲ្យគាត់ចាញ់បែបនេះសំណាក់អមតៈគួរអត់ណាស់វើយគួរអត់មែនទេ យ៉ាងម៉េចមិនហ៊ានចុះចាញ់មែនទេ នៅមានអ្នកណាចង់សាឡបងជាមួយដំណាក់អមតៈខ្ញុំទៀតទោះបីជាមិញនេះធ្វើខ្ញុំអស់មហិទ្ធិឫទ្ធិក៏ត្រូវខំមិនដូច្នេះទេគ្មានអ្នកណាកាពីដំណេក ដំណាក់ដាវធានជិនខ្ញុំមិនដែលចាញ់ទេ សូមគោរពលោកម្ចាស់សំណាក់ ការប្រកួតនៅធ្វើអ្វីទៀតដឹងទេនៅលើចុងក្រោយទៀតយើខុងកូនសិស្សរបស់លោក5មហិទ្ធិឫទ្ធិអស់ទៅហើយនៅមិនឡើងសាយវាទៀតចង់បញ្ជូននាងឲ្យស្លាប់ចំនួន ខ្ញុំបានប្រាប់ប្រាមហិទ្ធិឫទ្ធិក្នុងខ្លួនអស់ទៅហើយប៉ុន្តែយិនអេងវិញលើកខ្ញុំរហូតដល់ទៅពីកម្រិតយ៉ាងណាក៏ខ្ញុំមិនអាចប្រយុទ្ធជាមួយគេបានដែរលោកគ្រូមានគុណលើខ្ញុំឲ្យគាត់មកក៏មានតែស្លាប់មានតែខ្ញុំជួយរងជំនួសគាត់ក៏ល្អដែរខ្ញុំក៏បានសងគុណគេឲ្យអស់គ្រូរបស់ខ្ញុំចាំអញ្ជើញធ្វើដៃខ្ញុំត្រូវប្រកួតជំនួសគាត់ខ្ញុំគឺជាអ្នកដែលត្រូវប្រកួតខ្ញុំប្រកួតជំនួសលោកគ្រូរបស់ខ្ញុំទៅ យើ ចុះ ខុងបើសិនជាឯងប្រុសមែននោះកុំឲ្យកូនសិស្សជំនួសលោកគ្រូយើងនិយាយឲ្យមិនសម្លាប់លោកទេប៉ិនមែនហើយពួននៅក្រោយមនុស្សស្រីគិតថាជាស្អីដែរទៅលោកបានបង្ខំឲ្យម្ចាស់សំណាក់យើងចេញមុខទោះបីជាចាញ់ក៏មានកិត្តិយសដែរ មែនហើយហើយមិនក៏អួតខ្លាំងបលែលើកក្រោយអួតថាលោកចាញ់ត្មងទៅវាចប់រឿងមកទៅហើយ
បាញ់មកក្អីក្អាស្អីនោះទេ ចង់សាររបស់លោកគ្រូខ្ញុំវាយឲ្យឈ្នះខ្ញុំសិនទៅមិនសាកគឺធ្វើមិននឹងដឹងទៅ នាងមិនមែនជាគូប្រកួតរបស់ខ្ញុំទេម្ចាស់ដំណាក់ជាតិសុកក៏ហាត់យុទ្ធសិលដល់ដំណាក់ទេវតាទៅហើយយុទ្ធសិលឋានទេវតាកាលា